ដោយអាជេមសុកវាថាដាក់គោលដៅវាយ LDP មួយឆ្នាំមកលាយមកលាយទេអានោះថោកអីដៃថ្លៃអីមាត់នោះចេះនិយាយវោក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 ដល់និយាយទៅសុំទោសគណៈបកប្រជាជនកុំប្រកាន់អូនប្រាប់សម្ដេចកុំសម្ដេចកុំប្រកាន់នឹងអូនអូនឈឺច្រើនវាសៃផ្សាតហើយពលទឹកមាត់ទេអាជែមស្បូនអាជែមសុកអាក្បាលដូចគ្រាប់លុញក្បាលដូចលឹងប្រេះសូអាជែមស្បូនជែមសុក អាស្នាវានិយាយលយរបស់វាណាយីអានោះនិយាយលយរបស់វាមែនអានោះបន្តឲ្យធ្វើអត់កើតក្មួយ LDP យើងណា LDP យើងអាចទិញដីមួយដុំដើម្បីកសាងរួមគ្នាសង្គម LDP ទីបំផុតវានៅប្រទេសអ៊ីស្រាអែលហើយពេលដែលវានៅប្រទេសអ៊ីស្រាអែលវាប្រាប់ថាលិចអស់ហើយគ្មានសល់ទេជុំវិញប្រទេសអ៊ីស្រាអែលប្រទេសអ៊ីស្រាអែលកន្លែងវានៅហ្នឹងគេហៅតប៉ែឆ្កោកប្រទេសហ្នឹងមិនមែនប្រទេសទេអាអូកណូកណាអូកណូកណាខ្មែរយើងគេហៅបន្ទាយហើយដល់បន្ទាយស្រីមានន័យថាម៉េចអូកណូកហ្នឹងណាអាសនាវាឆ្លាតណាស់វាថាអញជឿព្រះសម្មាសម្ពុទ្ធកើតមកពីអូកណូកអញ្ចឹងកន្លែងដែលសពជាងគេគឺអូកណូកបានវាទៅធ្វើចំការនៅនឹងប្រទេសស្រីហ្នឹងដល់ឥឡូវវានៅហ្នឹងវាប្រាប់ថាលិចអស់ហើយគ្មានសល់ទេណាលិចអស់ហើយអញនៅអូកណូកអត់លិចទេចប់ចប់អាសនាអើយអញនិយាយហែងនឹងលេងទេអញគ្មានស្អប់ហែងសោះអញស្រឡាញ់ហែងកុំតបានឆ្កែដូចអញដែរកុំអីភ្លើទាំងអស់គ្នាអើយណាណាពីដើមថាពួក LDP នឹងវាមកជេរខ្ញុំអាអ្នកជេរខ្ញុំសាហាវជាងគេមីស្រីមួយនោះឈ្មោះវាមីស្អីទេមីមួយហ្នឹងវាមក។